បាទម្ចាស់ជំនួយមកបាទអមជាវបងចានចាំផ្លិតបងបងមាន់បាត់ដឹងចាំឡើចាំផ្លិតមកផ្សារបាត់ដឹងមិញបាទជួយធ្វើតែម្ដងបាទចាស់ជំនួយបាទជំនួយលើផ្អាហារដល់កូនក្មេងក្នុងភូមិបាទចាស់ជំនួយនៅបាទប្រជាសាលីទីក្រុងមែលប៊នបាទអត់ដាក់ស្មារតីណោអានោះដាក់ទៅបងចាប់ទេបងកបការីឥឡូវបងចាក់ទឹកចូលផ្ទះណាចាក់ច្រើនតិចចាក់ចិត្តពេញហ៎ចាក់ចាមានរឿងបែរមកពីពីរូមកាត់កោរឹងតនេះអរិបងមើលក្នុងសំដីបងចូលទៅក្នុងមកអូនេះអត់ស្អាតណាស់គ្រឹងក្នុងផងអត់ឯងខ្លាំងតែអញ
ទឹកមកនេះយើងបាទឥឡូវដំណើរការបាន 10% បាទប្រព័ន្ធមន់មួយថ្ងៃនេះប្រព័ន្ធមន់ជាមួយផ្សិតបាទភ្លើងពណ៌ឆេះយ៉ាងសន្ធោសន្ធៅដងណាមិនស្ពៀងគាត់ណាស៊ីច្រើនហេណាសុកណាទៅណាបាទផ្សិតបបោផ្សិតបាទវ៉ាជាណាឲ្យលាក់ទឹមបាទជំនួយការមកវិទ្យាអូស្ត្រាលីបាទអានហើយបណ្ដឹងពេញបាត់ហើយក8គីឡូអក8កំប៉ុងហ្នឹងមួនប៉ុន្មានក្បាល4ក្បាលបងមួនបាទនេះខ្ទមខ្សែមនុស្សលីលីមានអ្នកលក់អនឡាញ2កន្លែងបាទគឺតេយកមកដល់បាទតេយកមកដល់តេយកមកដល់ហើយគឺខ្លែមអត់យកមកទេគឺខ្លែមមិនតន្តតតនៅភ្នំរៀបបងប្អូនអូស្ត្រាលីមើលឃើញបងស្គាល់អ្នកខ្លះស្គាល់បងបាខាងខ្ទឹមអញ្ចឹងធំខ្លាំងបបោបាត់នេះហូយបានច្រើនមែនអីខ្លះនោះណាយាមនេះទៅស្រែអស់ហើយតិចទៅបានយឺមកដល់មែនទេចាម៉ោង5មកដល់គ្រប់គ្នាហើយមកដល់ចាំជុំគ្នាបងញ៉ាំបងក្តៅក្តៅទៅលេងខ្លួនហើយបបមឿនក្តៅ
រៀងមកយាមពូសិនមន់ចូលមន់ច្អិនហើយដាក់អង្ករចូលជាមួយក៏បានជុំអ្នកណាគេមកនេះមកទៅណាមកណៃមកជម្រាបសួរបងប្អូនតិចអ៊ំពូមីមកមុខទូសាប់មកមុខកាមេរ៉ាមកនេះសូត្រឡើងជម្រាបរលឹកអ៊ំពូមីនេះមកតាយាយណែមើលមកនេះជម្រាបសួរឡើងជម្រាបសួរអ៊ំពូមីអ៊ំពូមីតាយាយតាយាយខ្ញុំមានសេចក្តីនឹករលឹកខ្ញុំមានសេចក្តីខ្ញុំមានសេចក្តីនឹករលឹកដល់បងប្អូនបងអូនអ៊ំអ៊ំពូមីងពូមីងតាយាយតាយាយជាខ្លាំងជាខ្លាំងជាខ្លាំងហ្នឹងហើយតើតើនិយាយតាមអីតាយាយអ៊ំពូមីងពីតាអ៊ំពូមីងពូមីងមាននឹកខ្ញុំទេនឹកខ្ញុំមាននឹកខ្ញុំទេនឹកខ្ញុំទេតោះទៅជួយម៉ែពេតហៅអីនោះម៉ែពេតហៅស្អីនោះដាក់មន់ចូលហ៎អូដាក់មន់ចូលទេណាបាទណាសេរីនកំឡោះហើយបាទកំឡោះហើយបាទ1ម៉ែត្រ70ឥឡូវបាទខ្ពស់បាទ60ម៉ែត្រ60តើដល់60ទេម៉ែត្រម៉ានហើយ60ជាង60ពូនអូ7ម៉ែត្រ7ហើយមានតែម៉ែត្រលើសម៉ែត្រ7ហ៎ព្រោះអាយុតែម៉ែត្រ8ទេហ៎ចូល1.8ទៀតណាព្រោះអាយុតែម៉ានហ្នឹងតែ4 10ហ្នឹងតែ4 10ហ្នឹងមែនទេ4 10ហ្នឹងអូដល់ tweet មកហើយបាទបាទបានកូនទៀមួយវ៉ាវចុះវ៉ាវឡើងរហូតបាទហៅខាងអាបាត់គឺហៅខាងអាបាត់តែមានឃើញគឺនៅទៀហ៎ចាមកលើពុំមកបដាបដាហើយបាទម៉េចខ្លះឥឡូវនៅវាលស្រែជួយពុកម្ដាយជាសក់ណាបងម្ចាស់ជំនួយមកដល់ហើយបាទចាក់ឧបត្ថម្ភកម្មវិធីមកដល់ហើយគឺបងចាក់នំនឹងចាញ់ឲ្យញ៉ាំហ្មងទៅផងនំញ៉ាំនំតិចគេចាក់អង្ករយកនំចាក់អង្ករចេញនំញ៉ាំម៉េគូហោញ៉ាំម៉េកូនខ្លួនអូតែរឿងពីគេបាទម្ចាស់ជំនួយមកដល់ហើយបាទសូមអបអរសាទរបាទអត់ទេ
បាទអាកាសធាតុថ្ងៃនេះត្រជាក់ស្រួលបាទណ້ອຍផលមែនតើតែមកអ្នកអូស្ត្រាលីមកត្រជាក់ស្រឹបបាទបងអាហួរវាហៅបាញ់ឥណ្ឌាមិញហៅអ៊ំឥណ្ឌាម្ដងលែងអ៊ំបារាំងលែងចាញ់អ៊ំឥណ្ឌាណាទៀតប្រាប់អ៊ំអ៊ំសួរឆ្លើយជួបទៅនៅវត្តហើយអ៊ំសួរឆ្លើយណាឡើយបងប្រុសមកសំណេះសំណាលមួយដាក់ទ្វីនមើលម្ដងហៅអ៊ំបារាំងម្ដងហៅអ៊ំឥណ្ឌាបាទបាទបងចាស់ជំនួយបាទកម្មវិធីថ្ងៃនេះនោះចាស់ជំនួយឥឡូវដាក់អង្គចូលជាមួយនរហ្នឹងបាទនេះចាស់ជំនួយបាទបាទនេះចាស់ជំនួយយើងស្ងោជាមួយគ្នាហ្មងបាទមកពីទីក្រុងមែលប៊នបាទចាស់ប្រទេសអូស្ត្រាលីបាទនេះចូលហើយមកប្រុសមកលើចាំដៃខាងនេះណូបាទបងប្រុសបងសំណេះសំណាលជាមួយដាក់ទ្វីនដោយសារហៅម្ដងហៅអ៊ំបារាំងម្ដងហៅអ៊ំឥណ្ឌាបាទហើយខ្ញុំញោមហ្មងធម្មតាទេចាក់ហ្មងចាក់ចាក់ទៀតចោមអូចាក់បានទេទៀតដួសកាន់ឲ្យបងដួសទៅចាំមកវ៉ាវវិញប្រមដៅបងសំសិនកណ្ដៅនោះបង3បីចានចោចាទៅទិញអីខ្មែងខ្មែងទៅទិញអីទៀតនោះមានទិញអីណាបងទិញឆាខ្វៃអត់បានទិញនំប៉័ងឯងចាស់ជំនួយផងបាត់ធ្វើផ្ទាល់ផងទៀតបាទបងផ្ទាល់ទៀតបងហើយវាអូសលីមកបងមួយឆ្នាំហ្នឹងឯងអារាវឯងបងអារាវដាក់មួយកប៉ុងទៀតអារាវហ្នឹងថាតិចទៀតខាប់ពេញហ្នឹងឡើយពោះ8កប៉ុងហ្នឹងបាទបាទយើងកំពុងទៅបបោផងមកងាស់ផងមកឲ្យចេញជាតិអត់មានខែពើអីដែរនេះបងប្របអញ្ចឹងក្រុមប្រាប់បងពយុទៅបកាទៅញឺមកស្ងោបកាយឺនៅមានតែក្នុងឡាំង YouTube ឡាំងកដាស់នោះឡាំងអីវ៉ាន់ YouTube ជ្រឿងទេខាងនេះយឺដល់អង្គវាបាទដុតវានឹងមកដល់បានបរាំងងាយយាមខ្ញុំអូយស៊ីបងបោបោហ្នឹងបាទត្រីអត់ស៊ីទេអត់ផងអីដាក់ឡើងមកថ្ងៃនេះខ្មែងខ្មែងឆ្ងាញ់ដល់កនេះទៅដល់ផ្សារបាត់ដឹងមិញទៅផ្សារតាពាំងព្រៃអត់មានតែមួយមួយញ៉ាំទៅញ៉ាំទៅណាំនេះញ៉ាំអត់ស្រូវឆ្ងាញ់ខ្ញុំសំមិញព្រោះសំមិញស្រួយថ្ងៃហ្នឹងរៀងលែងស្រូវស្រួយណែកុំហូបឆ្អែតពេកណែបបោយ៉ាសល់ណាទុកពោះញ៉ាំបបោទុកពោះញ៉ាំបបោបាទទៅដែរមិនតន់ខ្លាចនឹងចប់បាទចង់ផត់ជាមួយហ៎ចង់ផត់ជាមួយញ៉ាំដាក់បបោពេកຕົកដៃច្រើតែ3 4ត្រូវមួយក្អីនេះចូលបែងទៅ
ហូបមកភូមិមកឆ្អិនជាតិចូលទឹកកាន់តែឆ្ងាញ់បើទឹកត្រីប្រៃមកស្រាកន្លះលីត្រមកស្រួលបែដល់ឯងចាប់តមកប្រៅអស់លឹងបាទចុងភៅកំពុងតែបងគ្រឿងបាទជួយកាត់ថងធ្លាយបងធ្លាយទឹកខ្ចោលចូលរៀងសើមហ្នឹងដាក់បកាយហឺកំពុងទៅទិញថែមនោះមកជាមួយកាមកពីឈាមជ្រូកនោះ5គីឡូទៀតបាទមកបីកញ្ចប់ទៀតនេះបីកញ្ចប់ទៀតទិញពេលល្ងាចអត់បានបាទកំពុងតែថែមបកាយហឺ
ដើម្បីបង្កើនរសជាតិជាតិជុំទាំងចាស់ទាំងក្មេងមិនមែនតែក្មេងទេបាទតែមកមកនេះណាមែនខ្ញុំក៏តាមមកចោលហើយនេះអាមកស្ទាក់ទៅណាគឺរត់
វ៉ាស្ប៉ៃដឺមែនឲ្យឲ្យជប់សិនជប់លៀងចង់ញ៉ាំជូខ្វៃដាក់សិតចោលឲ្យខ្ញុំដែរគឺខាប់កំពុងដាំទឹកខែមក8កំប៉ុងអង្ករខាប tiền này khăn tầm na ca du khái đấy anh ra lấy mua đi ផងថាគ្រឿងក្នុងជ្រូកតែម៉ាក្រូឆ្ងាយពេកបោះដូរបោះមាត់វិញទៅអូកុលខ្ទឹមឃើញនៅខាងនោះទាំងអស់នោះដាក់ទាំងអស់ក្មេងវាអត់ចាំបាច់ទៅថែមួយវាទេហ្នឹងដាក់ទៅមកជាណាទាំងអស់តើយើងបន្ថយភ្លើងចឹងដាក់ចូលបន្ថយភ្លើងដកភ្លើងហ្មងមិនថយទេដកភ្លើងនឹងដកភ្លើងណាហ្នឹងឆ្អិនហ្នឹងទៅយកភ្លើងចេញអស់ទៅបាទឆ្អិនទៅចាក់នោះហ្នឹងដាក់អស់ណែម៉េចម៉េចពំផានថយដូចយើងមួយចាស់ទេវ៉ាអូបងញ៉ាំហ៎មិនបានគេដាក់ឈ្មោះបងតាមុខមកបងតាមុខហ្នឹងអត់ដឹងទេបងប្រហែលប្រវត្តិនំនំហ្នឹងគឺមានតានឹងឈ្មោះតាមុខដែរឈ្មោះតាមុខឬក៏តាហ្នឹងគាត់មុខបើនេះតាមើលឲ្យឈ្មោះមុខតាមុខគាត់ឈ្មោះបងហ្នឹងឯងក៏យ៉ាងម៉េចមានក្រុមគាត់ទៅស្រួលបាទបាទនេះយើងគ្រាន់តែស្មានឯគាត់នឹងប្រហែលគាត់អ្នកដឹកនាំក្រុមនឹងជីកចឹងបាទអាចចឹងអាហ្នឹងគឺមិនជាតែដាក់ដាក់ទេឈ្មោះខ្មៅយើងគឺមានប្រវត្តិនេះទីហិញជិតនេះមើលបាទ
បាទក្មេងៗបោះលាងដៃបាទលាងដៃស្អាតដើម្បីហូបសាច់លងកាប់មុងបាទអន្ទូចេញពីមន់នេះមន់ស្រើហើយលាងដៃទាំងអស់គ្នាក្មេងៗបាទតាមលាងដៃអីផ្សិតនេះផ្សិតអីផ្សិតជាចូលទៀតបាទអូលាងដៃលាងដៃអនាម័យកូនយើងអុយសកួនមកអុយចូលណាចាក់ខ្វាយទៅនៅមានទៀតអត់គ្នាយើងអានគ្នាក៏បានមើលម៉ែមកយកបងម្នាក់មកចានម្នាក់ចានបានមើលអញបាយបញ្ញាបាយណាខ្ញុំអ្នកលើបាច់ស្វែងទៅមកដាក់ញុំមកដាក់ញុំមកដាក់ញុំមកមកមិនបាច់ទៅពីយ៉ាងណាទៅយូនអ្នកចានអ្នកលើទៅយូនចានចានអំដាក់ស្រាយទៅណាណាចង់ជួយទៅជួយចង់ជួយខ្ញុំខ្ញុំមកលើមកខ្ញុំខ្ញុំមកជួយលើទៅយ៉ាងកពុបលើគ្នាក្តៅកាន់តែជាប់កពុបលើគ្នាលាកយ៉ាងកពុបលើគ្នាលាកណាប្រយ័ត្នអាទុយទុយឯងកពុបលើវាយ៉ាប្រយ័ត្នកាន់តែជាប់ប្រយ័ត្នកពុបលើគ្នាណែណែហើយលួងយ៉ាកពុបណែបើជាទៀតមកអង្គុយជាមួយឲ្យណាក្រាតង់ឲ្យមួយទៀតទៅនេះណែទៀតមកអង្គុយណែមកអ្ហ៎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 អ្
អស់ហើយក្រៅតង់លើនេះមួយនេះចិត្តអើអីយកចានយកឆ្នាំងធំអឡយមកគួយជិះរត់ទៅហើយអូរតនាលើធំអ្ហ៎យកតែមួយបាទយកតែគួរតែមួយបាទរតនាអាយុប៉ុន្មានហើយហ៎14តនារៀនអញ្ចឹងតែមានសិតធំធំ14រៀនពេញអត់ចាញ់មកទៅក្រោយយកគាត់ខ្លួនឯងចេះគាត់មកគាត់ចេះអត់ចេះឲ្យគាត់ឲ្យមកតែទឹកស្នោតមកហើយតែទឹកស្នោតមកអឺតែទឹកស្នោតបាទតែទឹកស្នោតមកអូតែទឹកស្នោតលើសក់ក្រហមតែស្នោតលើសក់ក្រហមអ្ហ៎
តែនឹងទេបងណាយើងរៃណារីស្មៅដងដងណារីស្មៅទៅខាងនេះមកឡាវអត់សំពីខ្ញុំនៅមកទ្រីរៀបស្មៅនេះចាំមើលសំយូរក្រៅហើយណាជួយជិះគប់តាមមួយមួយជិះគប់ចាប់មួយនោះទៅជាក្រូចអរិនាគេអត់នេះម៉ានពីរតែញ៉ាំទៅយើងណាណាមកទេយើងប៉ាំងត្រូវគ្នាបាទបាទនេះសុកណាបាទតាធោះបាទតាធោះបើមើលវីដេអូបើគាត់និយាយឃើញសុកណានេះបាទតាធោះនៅអាមេរិកបាទតាធាត់ឃើញតាក់តងមកទៀតបាទតាធាត់សុកណាខែអីចូលឆ្នាំដុំនេះអស់3ទៀតអស់3ដងអស់ស្មើរបស់នេះផងលី3ព្រោះបរោះខ្ចៅទៅលើធាត់ស្មើមកបាទបងមានចៃជីតិចបានទេបានបងបានចៃជីតិចយោបាក់កងទៀតអូបាក់ឯណាបងអីអីគេមានខាងណាយកទៅខាងណាយកទៅអីបងលៀបហ្នឹងអាលក្ខ
អីសាន3 3តតមកពីជើងអូដាក់ឲ្យហើយហ្មងហេញ៉ាំញ៉ាំទៅThank you.
ឲ្យបងប្អូនក្នុងភូមិមើលយ៉ាងអូសូនបាំងតិចមកលាយមួយបបតើយ៉ាងយាយមកលាយមួយបបអត់យកអមរាំងជូនដល់អត់លាយមួយបបមកចុះមកបបច្រើនណាបាទកំពុងតែចែកចាយដល់ផ្ទះបាទហូបមកភូមិមកផ្ទះនេះហូបមកភូមិបាទម្ដាយឪពុកក្មេងៗបាទនិយាយយាយចាស់ចាស់ចិត្តខាងក្នុងភូមិបាទឯងណាខាងទូចមកឯងកុំឲ្យច្រឡំលឺហ៎មកឯងមែនមកឯងទៀតបាទថ្ងៃនេះតបបបោហូបមកភូមិបាទតាមថ្ងៃមួយជើងនេះយាយយាយហ៎យាយយាយអត់ទៅមកទេណាឆាមកថែមថងទូចមួយទៀតមកហ្នឹងពីរថងហ្មងទៅស្រួលទៅដល់ចែកគ្នាមួយថងម្នាក់ហ្មងចែកជីកង់ជីកង់មកកាន់មកចែកចាំថងថងអឺចាំណាណាអត់ទេចាំថងថងហើយទុកដាក់ចោលទៅវាដាក់ចោលទៅវាស៊ីហើយដាក់គៀនណាមួយគៀនលបងឲ្យអ្នកលបងអ្នកយាយណាមកយាយសក់វែង